ល្ងាចនេះមានអឺជាថ្ងៃលើកដំបូងដែលយើងបានមកជួបជុំគ្នានៅទីនេះខ្ញុំមានអំណរហើយមានសេចក្តីសូមរកនេះដែលព្រះអង្គបានត្រាស់ហៅយើងរបស់គ្នាមកទីនេះហើយមកថ្វាយបង្គំព្រះអង្គរួមគ្នាហើយយើងបានសុខសប្បាយក្នុងនេះព្រះអង្គនឹងប្រទានពរឲ្យយើងនៅក្នុងឆ្នាំថ្មីនេះមានអំណរហើយមានជោគជ័យនឹងអ្វីៗទាំងអស់ហើយសុខភាពល្អហើយអាយុវែងហើយនឹងមិនឈឺហើយនឹងមិនមានជំងឺអ្វីមកប៉ះវាប៉ះពាល់យើងបានទាំងអស់គ្នាហើយអេមែន អាមែន ព្រះអង្គហាឡេលូយ៉ាថ្ងៃនេះខ្ញុំអឺមានអឺព្រះបន្ទូលអឺជួយដើម្បីអឺមកចែកចាយបងប្អូនឲ្យបានអឺដឹងខ្លះហើយអឺមាននិយាយថានេះគឺខ្ញុំចង់និយាយអំពីអំណាចនៃសេចក្តីស្រឡាញ់គឺបើយើងអត់មានសេចក្តីស្រឡាញ់ទេគឺយើងអឺតែងតែមានបញ្ហាមួយគ្នាកាលណាយើងដើរដោយសេចក្តីស្រឡាញ់គឺយើងអាចជួបគ្នាយើងអាចប្រកាន់គ្នាបានទេដូច្នេះអ្វីអ្វីក៏ដោយយើងត្រូវតែដើរដោយសេចក្តីស្រឡាញ់អេមែន អាមែន ដូច្នេះនៅក្នុងហេព្រើរជំពូក10បាទជំពូក10ខ24បាទហើយមើលអស់គ្នាហើយត្រូវឲ្យយើងពិចារណាមើលគ្នាទៅវិញទៅមកដែរសូមឲ្យយើងចេះពិចារណាគ្នាទៅវិញទៅមកអ្វីដែលគេចូលចិត្តអ្វីដែលយើងចូលចិត្តហើយដើម្បីបណ្ដោយឲ្យការស្រឡាញ់ហើយប្រព្រឹត្តល្អទៅវិញទៅមកកាលណាយើងដល់គេចូលចិត្តអីយើងចូលចិត្តអីដូច្នេះយើងត្រូវតែយើងយល់គ្នាដើម្បីឲ្យបានយល់ចិត្តគ្នាទៅវិញ Si ទៅ on មក sait que notre frère et notre sœur, il aime quelque chose, puis on s'entend les uns les autres, on aide les uns les autres, comme ça on peut vivre ensemble dans la foi du Seigneur. សេចក្តីស្រឡាញ់គឺជាគោលបំណងនៅក្នុងព្រះរាជដំណាក់ C'est la volonté de Dieu dans របស់ព្រះ Dieu. Amen. ទ្រង់មានបន្ទូលថាឲ្យយើងស្រឡាញ់ព្រះឲ្យអស់ពី Il dit, កម្លាំង aimer ton Dieu de toute ta force, ចិត្ត de tout ton cœur, ពីកម្លាំងកាយនិងកម្លាំង de toute ta អស់ force, ពីចិត្តអស់ពីដេះដូងរបស់យើង de ton cœur, អស់ពីសមត្ថភាពយើងយើងត្រូវតែស្រឡាញ់ព្រះឲ្យអស់ពី de toute ta possibilité, អស់ពីព្រលឹងហើយស្រឡាញ់អ្នកដទៃ et ដូច aimer les ខ្លួន autres ឯងដែរ comme toi-même. អេមែន Amen. ដូច្នេះព្រះអង្គចង់ឲ្យយើងជាស្រឡាញ់គ្នា Donc Dieu veut qu'on អ្នក s'aime ដទៃ les ក៏ uns ដូចជាខ្លួន les យើង autres, les បង autres ដូចបង soi-même, ប្អូនយើងឲ្យយើងស្រឡាញ់ព្រះ nos អ sœurs. ស់ពីចិត្តអស់ពីគំនិតអ្វីដែលយើងមាន Et ឲ្យស្រឡាញ់ aimer ព្រះ Dieu de តែមួយ tout ton គត់គឺ cœur, aimer le អស់ seul ពីក្នុង Dieu ជីវិតយើង de toute ta vie. Amen. Amen. ដូច្នេះជីវិតរបស់យើងទាំងអស់គ្នានៅលើលោកយ៉ាងនេះ Dans notre vie sur cette terre, ខ្ញុំមិនដឹងថាខ្លួនខ្ញុំ je ne រស់ sais នៅបាន pas ប៉ុណ្ណា si je vais ហើយ vivre jusqu'à ក៏មានណាដឹងថាយើងរស់នៅបានអាយុប្រហែល Et ដែរ personne ne sait qu'on va vivre jusqu'à quel âge. នៅខ្ញុំប្រហែលជា Moi, je ប្រហែលជាសុខភាពល្អអាយុបាន110ឆ្នាំក៏មិនដឹងហើយហើយដើរឡើងក្នុងលើក្នុងបានទេក៏មិនដឹងដែរ Sur la montagne encore. អូនចាំអាយុវិញហ្នឹងទេ Si vous voulez avoir 110 ans aussi. អេមែនតែមកទេគាត់មានកម្លាំងខ្លាំងហើយគាត់ដើរឡើងក្នុងបានទេក្នុង20 20ឆ្នាំហើយគាត់អត់ច្រើនណាស់ដូច្នេះកាលណាយើងដើរតាមព្រះយើងអត់មានជំងឺដូច្នេះយើងต้องមានសុខភាពល្អហើយយើងមានអាយុវែងហើយយើងមិនភ្លេចព្រៀងនេះយើងនៅមានកម្លាំងដើរឡើងក្នុងបានអាយុ20ឆ្នាំអេមែន Jusqu'à 120 ans. Amen. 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 ដូច្នេះ Donc, អឺព្រះវិទ្យាសុខភាពល្អហើយមួយចំនួនជីវិតយើងនៅលើលោកនេះ et គឺជី la វិត vie sur cette terre, សាក c'est ល្បងទេគឺជីវិតយើងនៅលើលោកនេះគឺជីវិតសាកល្បងទេមិនមែនជីវិតអកលទេ c'est pas une vie, c'est une vie éternelle ici. មានតែប៉ុណ្ណោះទេជីវិតគឺជា C'est pas ការ juste la រៀ vie. នសូត្រជា C'est ការ un តស៊ូ apprentissage. Et aussi, c'est une ព្យា persévérance. យាមហើយនឹងអត់ធ្មត់ Persévérer et patient. ហើយឲ្យចំឲ្យចម្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃ Et ដើម្បីយើង avancer de jour à ធ្វើអ្វី jour. Fais le ដើម្បី bon យើងចម្រើនពីមួយថ្ងៃទៅមួយថ្ងៃ កុំឲ្យយើងនៅដដែលហើយព្រោះយើងរៀនអានព្រះគម្ពីរយើងត្រូវរៀនឲ្យមានចម្រើនឡើងក្នុងមួយថ្ងៃទៅមួយថ្ងៃដើម្បីឲ្យយើងបានកាលណាយើងយល់ព្រះគម្ពីរបានច្រើនយើងមិនងាយនឹងចេញបោកគេទេហើយយើងដើរតាមព្រះគម្ពីរគឺជាផ្លូវសម្រាប់ជីវិតយើង C'est la vie. រហូតដល់យើងអស់កាលជីវិតយើងឡើងទៅឋានសួគ៌នៅជាមួយព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ Avec Jésus. អាមែន Amen. អរគុណព្រះអង្គគឺ On peut s'asseoir. ហើយដើម្បីឲ្យយើងបានកាន់ដូចនឹងព្រះគ្រីស្ទអញ្ចឹងយើងត្រូវរៀនឲ្យចេះស្រឡាញ់ដូចជាព្រះស្រឡាញ់ពួកយើងរាល់គ្នាដែរគឺព្រះយើង Comme Dieu nous ស្រ aime. ឡាញ់យើងខ្លាំងណាស់ Car Dieu nous ដូច្នេះ aime tant. យើងក៏ត្រូវស្រឡាញ់ព្រះឲ្យអស់ពីកម្លាំង Donc, on doit aimer le ចិត្ត Seigneur. យើងដូចគ្នាដែរ Le ការព្រោះព្រះអង្គជាព្រះដ៏អស្ចារ្យនៅលើហើយព្រះអង្គបានយាងមកផែនដីដើម្បីសគត់ជួបបាបយើង Pour nos péchés. ដូច្នេះយើងត្រូវយើងអរគុណព្រះអង្គដោយសារព្រះអង្គបានមកស្គាត់ជួបបាបយើង Pour nous. ហើយព្រះអង្គគាត់នៅលើឈើឆ្កាង Et il était sur មុន la នឹងគេ croix. សម្លាប់ Avant គេ qu'il ធ្វើបាបសរុណកម្មដល់ព្រះអង្គ Il a donné beaucoup រាងកាយព្រះអង្គឈឺចុកចាប់តែ de ព្រះ douleur dans son cœur. នៅតែ Mais Dieu, អភ័យទោសឲ្យគេជានិច្ចព្រោះយើងស្រឡាញ់មនុស្សលោកយើងណាស់ car Dieu a Amen. aimé tant le monde. Alléluia. ដូច្នេះសូមបងប្អូនទៅកូរិនថូសទី1អឺជំពូក14ខ1 Corinthiens chapitre 14. Premier Corinthiens chapitre 14, ចូលទៅតាមសេចក្តីស្រឡាញ់ចុះ verset 1. ដើម្បីរៀនអំពីអ្វីម្យ៉ាងយើងត្រូវទៅតាមប្រធានបទនោះយើងត្រូវយល់ Mais si on veut apprendre quelque chose, on doit comprendre la parole. យើងនិយាយអំពីជីជីវិតអាពាហ៍ពិពាហ៍នៅទីនេះ Si on veut parler de la គឺ vie de mariage ព្រះទ្រង់ ici, ជាអ្នក c'est Dieu. បង្កើតតាក់តែងច្បាប់អាពាហ៍ពិពាហ៍ឲ្យយើងរៀបអាពាហ៍ពិពាហ៍ជាប្តីប្រពន្ធគឺប្រុសហើយនិងស្រី L'homme et femme. ជីវិតប្តីប្រពន្ធគឺជា Le marié, ការល្អ c'est une អំ bonne ណោយ chose. ទានអំពីព្រះពោ C'est របស់ c'est ព្រះ la bénédiction de Dieu. ដែលជាការល្អមិនអាចកាត់ថ្លៃបាន C'est une bonne chose សម្រាប់ qu'on ជី peut pas វិតយើង comparer នៅលើលោកីយ៍នេះ dans កាល ce ណាយើង monde-là. រៀបអាពាហ៍ពិពាហ៍ Si on est យើង marié, ជាពេញលក្ខណៈជាប្តីប្រពន្ធគឺជាព្រះពោរបស់ព្រះដែលបានតាក់តែងឲ្យយើងមានគ្រូស្វាយមីភរិយាដូចជាកាលពីកាលពីដែលដំបូងព្រះអង្គ c'est comme au début, អម quand រូប Dieu ប្រុស a créé ជប់មនុស្ស l'homme ប្រុសឲ្យកើតឡើងតែឃើញមនុស្សប្រុសនៅឯកាមនេះឯងដូច្នេះព្រះអង្គបានឲ្យប្រុសដេកហើយកាច់ឆ្អឹងជំនីដើម្បីធ្វើជាមនុស្សស្រីដើម្បីឲ្យបានរស់នៅជាមួយមនុស្សប្រុសកុំ vivre ឲ្យ avec un អបសក់ homme pour que l'homme soit pas ជា trop ennuyé. ដូច្នេះបានព្រះអង្គគាត់ធ្វើឲ្យយើងមានចំណងអភិវិទ្យាប្រុសហើយនិងស្រី C'est pour ដើម្បី ça que ជាដៃ Dieu គូដើម្បី a créé បង្ un កើត homme កូនចៅត soit រៀងមកដល់សប្តាហ៍ថ្ងៃអេមែន vacances des enfants jusqu'à អរគុណព្រះអង្គ Amen. Merci Seigneur. ដូច្នេះការរៀបការមួយប្រប្រពន្ធរបស់ខ្ញុំ Le គឺខ្ញុំ mariage, សប្បាយ je ចិត្តណាស់ suis mariée avec ma កាលណា femme. Je suis ពេល très មកពេលខ្ញុំ contente. មុនដំបូងខ្ញុំនៅលាវ Tout ពេលខ្ញុំ c'est បានរៀបការជាមួយប្រពន្ធរបស់ខ្ញុំ Et quand ខ្ញុំ je មានអារម្មណ៍ suis ថា mariée avec រំភើប ma femme, je me ស sens ប្បាយចិត្ត excitée. ដូច្នេះខ្ញុំមានអំណោយពរពីព្រះអង្គខ្ញុំបានកូនពីរខ្ញុំសប្បាយចិត្តមែនទេរហូតដល់ជាចំណងអស្ចារ្យសម្រាប់ជីវិតយើង Amen. Amen. Pour sa vie et sa femme. ដូច្នេះការងារទៅកាន់តែច្រើនយើងទាំងអស់គ្នាមានអំណោយទានពី On a, ទេពកោសល on a aussi ខុសៗគ្នា de Dieu, on a aussi តែយើង le don de Dieu. ខ្ញុំមានមានទេពកោសលផ្សេងប្រពន្ធខ្ញុំមានទេពកោសលផ្សេងដល់ប៉ុន្តែបើកាលនេះខ្ញុំនឹងនេះឯង Si je suis toute ខ្ញុំ seule, ធ្វើការបានច្រើនទេ je peux pas ខ្ញុំធ្វើ travailler. ការតិចតួចដល់ពេលខ្ញុំមានដៃគូមាន Et ភរិ quand j'ai យាខ្ញុំ ma, ma femme, មានទេពកោសលខុសគ្នាក៏មិនដែរកាលណាយើងចូលមក donc គុណ on គ្នា est យើងធ្វើ ensemble, ការងារកាន់បានកាន់តែច្រើនកាន់តែប្រសើរឡើងយើងមានកូនយើងមានចៅ les enfants, ការងារយើងកាន់តែប្រសើរដូចជាងដល់កំណត់កំណត់គឺយើងដើរអត់មានផ្ទះបាយអីទេដើរបាយរហូតតែអត់មានបានអីទេ mais il y a ដូច្នេះ donc យើងរៀបអាពាហ៍ពិពាហ៍ដើម្បីជាចំណងដើម្បីជាអនាគតរបស់យើង c'est pour une bonne ឲ្យប្រ année, សើរនៅក្នុងក្រុមគ្រួសារ bonne année pour la Amen. famille. Amen. ដូច្នេះគឺកាលណា នេះជាព្រះពរនៃភាពស្និទ្ធស្នាល Ça, c'est la ព្រះ bénédiction. ប្រើអាពាហ៍ពិពាហ៍ដើម្បីបង្ហាញឲ្យយើងនៅរឿងរបស់យើងភាព A fait អាត្មានិយម pour comment គិតអំពីតែខ្លួនឯង pas égoïste, ទេគឺចំណុចខ្សោយដើម្បីឲ្យយើងចេះដោះស្រាយបញ្ហាទាំងនេះកាលណាយើង faiblesse pour qu'on ព្រះឲ្យយើងរៀបការរៀបអាពាហ៍ពិពាហ៍គឺឲ្យកុំឲ្យយើងនៅអាត្មានិយមទៀតឲ្យយើងចេះបែងចែករំលែកការស្រឡាញ់របស់យើងទៅប្រពន្ធយើងទៅកូនយើងទៅអ្នកដទៃដូចជាព្រះស្រឡាញ់យើងទាំងអស់គ្នាយ៉ាងដែរអេមែន Amen. បាទអរគុណព្រះអង្គដូច្នេះ Donc, ខ្ញុំអត់ស្គាល់ចំណុចខ្សោយរបស់ខ្ញុំទេមុន je connais ma j'ai ពីមុនដល់ខ្ញុំនៅលើខ្ញុំអត់ស្គាល់ចំណុចខ្សោយរបស់ខ្ញុំទេ j'ai pas តែរហូតដល់ខ្ញុំរៀបការជាមួយភរិយាខ្ញុំ marié avec ma ហើយប្រពន្ធរបស់ខ្ញុំ et ma ត្រូវទ្រាំទ្រាំទ្រជាមួយនឹងបរិស Et donc, ដូចជាខ្ញុំជាជាបរិសមិនគ្រប់លក្ខ un homme comme moi qui pas complet dans ប្រពន្ធខ្ញុំត្រូវត្រូវទ្រាំទ្រពួកខ្ញុំអត់គ្រប់លក្ខអីដល់អញ្ចឹង Elle doit passer ដល់អញ្ចឹងគាត់ត្រូវគ្រប់គ្រងទ្រាំទ្រ Elle doit អ្វីដែលខ្ញុំធ្វើខុស Qu'est-ce que j'ai fait ដូច្នេះគឺថាកាលណាយើងមានភរិយា Donc, តែ quand ប្រព on a une ន្ធយើងត្រូវ femme, un mari, ទ្រាំទ្រយើងអត់ patient, អាចណាធ្វើអ្វីដូចមុនទេដូច្នេះ quelque chose comme on était. ហើយខ្ញុំបើបើកាលពីមុនបើសិនណារហូតឥឡូវខ្ញុំបើសិនខ្ញុំសួរកថាតើ Si អូន je comparais ma vie avant jusqu'à ដឹងជា maintenant, si je demandais ចិត្តបងឥឡូវនេះហើយបើសិនណាបើកាលពីមុននេះអូនដឹងបងមុនអញ្ចឹងតើអូនព្រមរៀបការមួយបងទេ avant, គាត់ថាប្រហែលជាគាត់ថានេះ est-ce que tu vas marier avec moi? Je dis non, peut-être pas. ព្រោះឥឡូវកាលពីមុនគាត់អត់ដឹងទេដល់ឥឡូវ Elle m'a pas កាល connue. ណាក្រោយពីរៀបអាពាហ៍ពិពាហ៍ហើយគាត់ដឹងពីអ្វីដែលខ្ញុំមានចំណុចខ្សោយអ្វីចំណុចខ្លាំងខ្លាំង Ce qui ហើយអញ្ចឹង se passe dans moi. យើងគាត់ថា Donc, ខ្ញុំសួរគាត់គាត់ថាគាត់ si មិន je ទេ te demande, je ne sais pas si je vais marier avec toi, si je sais. គាត់អាចរៀបការរៀបការពីមុនដោយសារមនុស្សអ្នកនេះយើងខ្ញុំអត់មានគ្រប់លក្ខដូច Parce que ដែលយើងមើល pas ពីមុន comme មកទេដូច្នេះ aujourd'hui. ហើយដូច្នេះបានខ្ញុំថាអរគុណព្រះដែលបាន Merci មកជួបភរិយាខ្ញុំហើយគាត់តែតែទ្រាំទ្រនឹងអ្វីដែលខ្ញុំធ្វើខុសហើយគាត់តែតែកែលម្អខ្ញុំដូច្នេះខ្ញុំអរគុណ Merci Seigneur. ហើយយើងទាំងពីរខុសគ្នាឆ្ងាយណាស់ជាកូនខ្ញុំជាកូនអ្នកអ្នកស្រែ Je សាច់ suis un ស្រយ៉ាល enfant តែភរិយាខ្ញុំជាកូនអ្នកក្រុង C'est une ដូច្នេះ une គឺ fille វប្បធម៌ក៏ខុសគ្នា de អ្វីក៏ខុសគ្នា Donc on a la ខ្ញុំឡើងជាអ្នកអ្នកកូនអ្នកស្រែដូច្នេះខ្ញុំខុសគ្នានឹងវប្បធម៌អ្នកក្រុង on a la différente ដូច្នេះ tradition ពិបាកនឹង de celui qui មុនដំបូងពិបាកនឹងចូលគ្នាបន្តិចដែរព្រោះព្រោះជាអ្នកវិញអ្នកក្រុងគេរកផ្សេងយើងមានអ្នកស្រែខ្ញុំរកផ្សេង តែ អរគុណព្រះ ព្រះ ប្រពន្ធខ្ញុំក៏យល់ចិត្តខ្ញុំឥឡូវក៏យល់ចិត្តទៅតាមអ្នកស្រែដូចខ្ញុំដែរតែអញ្ចឹងតែចូលចិត្តទៅបីស្នំទៅតាមនេះដូចខ្ញុំចូលតាមចូលទៅតាមទឹកតាមព្រៃអីចឹងដែរគាត់អត់ចូលចិត្តនៅក្នុងក្រុងដូចមុនទេហើយអរគុណព្រះដែលបានប្រទានហើយគាត់បែរទៅតាមខ្ញុំសប្បាយចិត្តមួយខ្ញុំ Amen. ដូច្នេះអឺនៅយេរេមៀ Dans la dans la Jérémie, ជំពូក17ខ9 chapitre 17, verset 9. 17, verset 9. ឯចិត្តជាគ្រឿងបញ្ឆោត Le cœur est លើសជាងទាំងអស់ហើយក៏អាក្រក់ហួស le របស់ផងតើអ្នកណានឹងអាចស្គាល់បាន លោកីបង្រៀនយើងថាយើងគួរតែធ្វើតាមចិត្តរបស់យើងនឹងលោកីគេបង្រៀនយើងធ្វើយ៉ាងអ្វីទៅតាមចិត្តរបស់យើងអ្វីដែលចិត្តយើងប្រាថ្នាចង់បានត្រូវប្រុងប្រយ័ត្ន La voix, donc il faut attention, faites អំពីពីព្រោះចិត្តយើង parce que notre ពោពេញទៅដោយក្តីបញ្ឆោត cœur est rempli de យើងត្រួតត្រាដោយបទពិសោធន៍ ça, អាក្រក់របស់យើង ça contrôle notre cœur par ខ្ញុំ mauvaise ធំឡើងនៅក្នុងសម័យអឺ C'est comme moi qui grandis. អាយាយញ៉ៃសម័យខ្មែរក្រហមរយាយញ៉ៃ Dans la guerre, គឺ ça. ដូច្នេះពោពេញទៅដោយអឺ Donc c'est rempli de ការអាក្រក់នៅក្នុងអឺ méchanceté, de ចិត្ត mauvaise របស់ខ្ញុំក្នុងជីវិតរបស់ខ្ញុំដែលខ្ញុំធំឡើងមកខ្ញុំឃើញអាភាពរញ៉េញ៉ៃហើយអឺ mauvaise ភាព douleur, de- ទូលគាត់ les សង្គ្រាមដូច្នេះ de la douleur de la គឺអ្វីអ្វីទាំងអស់ហ្នឹងគឺប្រព័ន្ធលោកីនេះគឺមក Ça, c'est le គឺ système មកពី mondial. វិញ្ញាណអាក្រក់ Ça vient de ហើយអឺដឹកនាំដោយវិញ្ញាណអាក្រក់ Ça គឺបញ្ឆោតដោយពួកអរសាតាំងដែលវាបង្កើតឡើងគ្រប់ទាំងអស់ហ្នឹងគឺអ្វីៗដែលមានបញ្ហាអ្វីៗគឺជាអរសាតាំងដែលវាបង្កើតឡើងដូច្នេះចិត្តពោពេញទៅដោយការបញ្ឆោតបានជាយើងត្រូវប្រយ័ត្ន C'est pour ça on ពេលខ្លះ attention. ចិត្តយើងគិតថា Et penser, អានេះត្រូវ celui-là ក៏ប៉ុន្តែតាមពិតខុសសោះ Mais pour de vrai, cela est pas bon. តែគួរតាមតើយើង Est-ce que, គួរធ្វើតាមរបៀបណា est-ce comment on, ព្រះគម្ពីរបានចែងថាគួរតែធ្វើតាមព្រះបន្ទូល on doit របស់ព្រះ suivre la parole de ទេ Dieu? Amen. យើងចិត្តយើងពេលខ្លះវាបញ្ឆោតយើងដូចចេះដូចចេះគឺការប្រកួតលោកី Fait des mauvaises យើងអត់ដឹងយ៉ាងមួយណាទៅទេតែ choses, on comprend តាមព្រះគម្ពីរឲ្យយើងធ្វើអ្វី de Dieu. ក៏តាមព្រះបន្ទូលរបស់ព្រះព្រោះព្រះបន្ទូលរបស់ព្រះគឺជាព្រះ C'est ដូច្នេះយើងត្រូវដើរតាមព្រះបន្ទូល Donc, on doit suivre la parole. កាលណាយើងដឹងព្រះបន្ទូលច្រើនគឺយើងយល់ហើយយើងមិនងាយជឿខុសហើយយើងអត់ឲ្យគេបោកយើងបានទេព្រោះយើងដើរតាមព្រះបន្ទូល Le, Amen. la parole des autres. Amen. ដូច្នេះ Donc, អញ្ចឹងហើយបានជាយើងរៀនអំពីព្រះវិញ្ញាណបរិសុទ្ធបំផ្លាស់បំរែជីវិតយើង changer កាល notre ណាយើងដើរតាមព្រះវិញ្ញាណបរិសុទ្ធ le Saint-Esprit. ឲ្យវិញ្ញាណបរិសុទ្ធដឹកនាំយើងដូច្នេះយើងព្រះវិញ្ញាណនឹងដឹកនាំយើងបំផ្លាស់បំរែពីអ្វីដែលយើងធ្វើមិនល្អឲ្យមុនព្រះវិញ្ញាណបរិសុទ្ធនឹងដឹកនាំយើង Va nous ទៅតាម transformer. ស្របនឹងព្រះគម្ពីរព្រោះវិញ្ញាណបរិសុទ្ធតែងតែដឹកនាំយើងស្របទៅតាមព្រះគម្ពីរជានិច្ចគឺអត់ដែលធ្វើអ្វីឲ្យទៅទីមទេជាមួយនឹងព្រះគម្ពីរទេដូច្នេះយើងត្រូវ Parole de Dieu. គិតកាលណាយើងព្រះវិញ្ញាណបរិសុទ្ធយើងដឹកនាំកាលណាយើងមើល Si on regarde ស្របនឹងព្រះគម្ពីរអានេះបានជាវិញ្ញាណបរិសុទ្ធរបស់យើងដឹកនាំតែបើអ្វីដែលមិនស្របព្រះគម្ពីរគឺមិនមែនវិញ្ញាណបរិសុទ្ធទេគឺមានវិញ្ញាណអ្វីផ្សេងក្រៅពីនឹងមកដឹកដូច្នេះយើងកុំធ្វើតាមកាលនេះយើងយើងត្រូវអត់ប្រយ័ត្នឡើយនឹងវត្ត Donc, on doit faire កាលណាវិញ្ញាណបរិសុទ្ធដឹកនាំគឺទៅស្របតាមព្រះគម្ពីរជានិច្ច doit ដូច្នេះបានឲ្យយើងខំរៀនព្រះគម្ពីរដើម្បីយើងដឹងកាលណាយើងអត់ស្គាល់ព្រះគម្ពីរយើងអត់ដឹងថាព្រះវិញ្ញាណបរិសុទ្ធយើងដឹកនាំទៅក៏យើងអត់យល់ថា On ne sait pas. ស្របព្រះគម្ពីរអត់មានទេព្រោះថា L'Esprit nous guide. វាមានអា Parce que សម្លេងផ្សេងមកដឹកនាំយើងតែយើងអត់ស្គាល់ព្រះគម្ពីរតែយើងអត់ស្គាល់ផ្លូវតែយើងដឹងថាមួយណាខុសមួយណាត្រូវយ៉ាងដែរនេះដូច្នេះសំខាន់ណាស់យើងត្រូវអានព្រះគម្ពីរឲ្យបានច្រើនហើយយល់ឲ្យបានច្រើន il faut lire la Amen. Bible et comprendre la parole de Dieu. ហើយសេចក្តីស្រឡាញ់ជាកូនសោឲ្យយើងមានទំនាក់ទំនង C'est un, ឲ្យពេញលេញ pour qu'on a une មួយ bonne នៅដើម្បី relation complète, មានការទំនាក់ទំនង pour គង់ avoir une វង្សបាន bonne គឺយើងដើរដោយក្តីស្រឡាញ់ pour avoir កាលណា une យើង relation et on ដើម្បីឲ្យយើង marcher dans l'amour, គង់វង្សបានមានការទំនាក់ទំនងមួយគ្នា une bonne យើងត្រូវដើរដោយ relation. ក្តីស្រឡាញ់តែកាលណាយើងអត់មានក្តីស្រឡាញ់ទេ Si on គឺយើង ne suit pas អត់អាច le មានការ chemin ទំ de នាក់ទំនង l'amour, គ្នាបានយូរ on ទេ ne peut pas avoir une ដូច្នេះ relation យើង ensemble longtemps. កុំប្រកាន់ទោសអូសបីបន្តិចបន្តួចយើងត្រូវមានក្តីស្រឡាញ់កាលណាក្តីស្រឡាញ់គឺយើង Parce que si on អ a ត់ l'amour, ប្រកាន់ទោសគ្នាបានទេព្រោះយើងដើរដោយក្តីស្រឡាញ់ les អាមែន Amen. តើបងប្អូនណាដឹងថាគ្រីស្ទៀនកែកដៃដូចម៉េចទេ Est-ce que vous savez le Christian comme ça? Le Christian Christian កែកដៃ comme ça, កាលណាយើងអង្គុយនឹកដឹងកាលណាអ្នកណា Because the អ្នកណានិយាយស្អីល្អឬមួយក៏រៀនអ្វីដែលត្រឹមត្រូវ lui, il apprend ដល់អញ្ចឹងយើងយើងប្រាប់ថាយើងចេះថាតែយើងឃើញអីអីឃើញអញ្ចឹងអត់ត្រូវអញ្ចឹង C'est អញ្ចឹង là, c'est là quand Hein? on toujours Allez, comme- c'est ensemble. កុំបងប្អូនកុំកុំយកគ្រីស្ទៀនកែងដៃទៅប្រើឲ្យសោះព្រោះកាលណាយើងប្រើអញ្ចឹងគឺអត់ Le- អត់បានជោគជ័យទេព្រោះតែការយើងប្រើអញ្ចឹងគឺយើងនឹងត្រូវមានបញ្ហាហើយ Parce que ដោយសារអី on ដោយសារ parce qu'on យើង comprend pas tout. លេខបីបហាម្នាក់ទៅម្នាក់អញ្ចឹងហើយដូច្នេះ On peut pas juger កុំឲ្យ les បងប្អូន uns ប្រើពី celui là គ្រីស្ទៀនកែងដៃសោះ pas lui. Pas juger. Après ça, on ne faut pas utiliser ça dans la bonne façon. សេចក្តីស្រឡាញ់គឺជាការសម្រេចចិត្ត Donc l'amour, មិន c'est មែន une décision. ជាអារម្មណ៍ទេ C'est pas une សេចក្តីស្រឡាញ់របស់យើង c'est គឺជាការសម្រេចចិត្តរបស់យើងយើងស្រឡាញ់អ្នកណាយើងអត់អ្នកណាយើងស្រឡាញ់អ្នកណា on aime ដូច្នេះគឺមិនមែនមកពីអារម្មណ៍យើងទេគឺជាការសម្រេចចិត្ត c'est une décision. ដូច្នេះសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់គឺមានអាត្មានិយមទេសេចក្តីស្រឡាញ់គឺយើងគៀនលើកបងយើងតស៊ូយើងអាត្មានិយមតែម្នាក់ឯងទេកាលណាយើងមានដល់សេចក្តីស្រឡាញ់គឺយើងលះបង់យើងអត់ធ្មត់យើងតស៊ូជាមួយគ្នា Et, et ទៅជាមួយគ្នាគឺយើង ensemble, អត់ Prends la main, marcher ប្រច័នគ្នាអានេះដើរដោយក្តីស្រឡាញ់ហ្នឹងកាលណាយើងដើរមានដោយក្តីស្រឡាញ់គឺយើងត្រូវប្រច័នគ្នាឲ្យទាស់គ្នាដូច្នេះកាលណាយើងមានក្តីស្រឡាញ់យើងអត់ទាស់គ្នាទេគឺយើងដើរ Elle va avoir beaucoup តែតែអត់ធ្មត់តែតែអត់ជាស្អីគ្នាជា de តិច doit être patient. ឃើញទេហើយតើការលះបង់ផ្លាស់ប្រែយើងស្រឡាញ់យើងមានអាត្មាយមជីវិតដែលមានការលះបង់ Et c'est ហើយយើងមានទំនាក់ទំនង នៅ abondance ក្នុងផ្ទះនៅក្នុងសហគម dans ន៍ la maison, ហើយនៅក្នុង dans la communauté. ព្រះវិហារហើយយើងមានការស្រឡាញ់យើងមានការទំនាក់ទំនងគ្នាទៅវិញទៅមក Et si on a ដូច្នេះយើងកើតដោយក្តីស្រឡាញ់ passion les uns គឺ les autres, ដោយព្រះស្រឡាញ់យើងអញ្ចឹងដូច្នេះយើងត្រូវស្រឡាញ់ព្រះវិញដែរហើយយើងដើរស្រឡាញ់បងប្អូនយើងដូចជាខ្លួនយើងដែរឃើញទេ voilà. ដោយក្នុងសុភាសិត C'est comme dans le ជំពូក Proverbe, 4 chapitre ខ 4, 20 Proverbe chapitre ដល់ 4, ខ23 Proverbe chapitre 4, ពីកាត់20 23 20 à 23. ឃើញអត់ Chapitre 4, 20, 23. នៅសុភាសិតជំពូក4ខ20ដល់23 Chapitre 4, 20 à 23. កូនអើយចូលព្រមស្ដាប់អស់ទាំងពាក្យរបស់អញ Faites l'oreille à mes bisous. ហើយផ្ទៀងត្រចៀកស្ដាប់សេចក្តីដែលអញពោលទាំងអំបានណា Ton cœur, 21កុំអោយសេចក្តីទាំងនេះឃ្លាតបាត់ពីភ្នែកឯឡើយ Amen. ត្រូវឲ្យរក្សាទុកនៅក្នុងកណ្ដាលដួងចិត្តឯវិញ Et ton cœur. Car c'est បាត់សេចក្តីទាំងនេះជាជីវិតដល់អស់អ្នកណាដែលស្វែងរកបាន la santé pour ក៏ជាសេចក្តីសុខស្រួលដល់ខ្លួនប្រាណទាំងមូលផង autre chose. 23ចូលរក្សាចិត្តដោយ De lui, អស់ពីព្យាយាម source de បាត់អស់អស់ទាំងផលនៃជីវិតសុទ្ធតែចេញពីក្នុងចិត្តមក Amen. ណានេះអេមែនគឺកុំឲ្យយើងពីហើយហើយយើងមានការទទួលខុសត្រូវដើម្បី On est les responsables ថែរក្សា pour ការពារចិត្តរបស់យើង notre cœur. អ្វីដែលយើងត្រូវធ្វើគឺយើងត្រូវដឹងពោលថាខ្ញុំនឹងធ្វើតាមព្រះ On បន្ doit ទូល dire, je vais របស់ faire ព្រះ selon la parole de Dieu. ខ្ញុំនឹងចេញតាមក្តីស្រឡាញ់ Je vais មិន pas ថាអ្វីកើតឡើង n'importe quoi qui arrive. ខ្ញុំនឹងមិនបាក់ទឹកចិត្តទេ Je vais pas me ទោះជាអ្វីក៏ដោយ tout ce qui កើតឡើងក៏ដោយយើងដើរតាមសេចក្តីរត់ដល់នេះយើងមិនត្រូវបាក់ទឹកចិត្តទេហើយយើងមិនត្រូវអស់សង្ឃឹមដែរ me baisser. មានលះបង់ពីព្រោះខ្ញុំដឹងក្តីស្រឡាញ់គឺជាការ Car ពិ je សេស connais បំផុត l'amour, c'est très សេចក្តី important. ស្រឡាញ់គឺជាការពិសេសបំផុត C'est très important. ដែលខ្ញុំនឹងត្រូវធ្វើហេតុដូច្នេះយើងបានជាយើងត្រូវតែរៀន On doit ឲ្យចម្រើនឡើងដោយដែលមានសេចក្តីស្រឡាញ់ដែលមក dans ពី l'amour, ព្រះ c'est l'amour qui vient. គឺយើងត្រូវរៀនសេចក្តីស្រឡាញ់ឲ្យចម្រើនឡើងចម្រើនឡើង On ដោយ doit, on doit សេច grandir. ក្តីស្រឡាញ់គឺមកពីព្រះ Car c'est l'amour. គឺអត់មានមកពីណាគឺសេចក្តីស្រឡាញ់ដើរមកពីព្រះ C'est l'amour de Dieu. ដូច្នេះឲ្យដល់ទៅកូរិនថូស Donc si ទី on 1 regardait ខ 1 13និងខ14 1 Corinthiens ខ្ញុំខំ chapitre ប្រឹងស្រឡាញ់ 13, គម្ពីរនេះសេចក្តីស្រឡាញ់សំខាន់ខ្លាំងណាស់គឺឥឡូវនេះនៅមានសេចក្តីជំនឿសេចក្តីសង្ឃឹមនិងសេចក្តីស្រឡាញ់ទាំង3មុខនេះ est patient et តែសេចក្តីដែលពិសេសជាងគេគឺ en Dieu, សេចក្តីស្រឡាញ់ la ណា charité ne brille point qu'elle មាន3 doit គឺសេចក្តីជំនឿសេចក្តីសង្ឃឹមនិងសេចក្តីស្រឡាញ់គឺទាំង3នេះគឺសំខាន់ជាងគេគឺសេចក្តីស្រឡាញ់ Oui, l'important c'est le plus important c'est l'amour. ដូច្នេះយើងទៅកូរិនថូសដដែល Donc on va កូរិនថូសទី1 Corinthiens ជំពូក chapitre 13 chapitre ខ1ដល់ខ3 verset 1 verset 3. ទោះបីជាខ្ញុំចេះនិយាយ Comme je parle ជាភាសារបស់មនុស្សជាតិទាំងប៉ុន្មាននិងភាសារបស់ពួកទេវតាផងតែគ្មានសេចក្តីស្រឡាញ់នោះខ្ញុំ qui ressent បានត្រឡប់ដូចជាលង្ហិនដែលឮខ្ទួដូចជាឆឹងឬក៏ Tu suis d'accord ឮទ្រហឹងតែប៉ុណ្ណោះ 13 verset 1 à 3. មានន័យថាកាលណា Ça veut dire យើងចេះភាសា si on connaît la langue ក៏ដោយភាសាអីក៏ដោយ des anges, តែយើងក៏និយាយហ្នឹង mais si គឺ juste ដូចពី parler, ជាលង្ហិនមួយដែល ça យើង veut ពោះទៅ dire ក៏ si លឺសូ une voix de, ទឹង de, ទឹងតែ de, វាអត់មាន qui ន័យ sonne, អីសោះ ça sert à rien. ដូច្នេះ Donc, បើខ្ញុំចេះអត្ថាធិប្បាយហើយស្គាល់ je អស់ prophétie, je ទាំងសេចក្តីអាចកំបាំងនិងគ្រប់ទាំង ចំណេះវិជ្ជាហើយស្គាល់អស់ទាំងចំណេះវិជ្ជាហើយបើខ្ញុំមានគ្រប់ Si ទាំងសេចក្តីជំនឿល្មមនឹងឲ្យភ្នំឬចេញ pas eu la foi de transporter le បានតែគ្មាន je n'ai pas la សេចក្តីស្រឡាញ់នោះ je ខ្ញុំមិន n'ai rien. ជាអ្វីទេ Amen. កាលណាយើងទោះជាយើងអាចនិយាយឲ្យភ្នំឬបាន On peut dire ចេញពីក្នុងខ្លួនយើងចេញពីជាតិយើងចេញពីអ្វីនៅក្នុងខ្លួនយើងតែបើយើងគ្មានសេចក្តីស្រឡាញ់ទេ pas de l'amour, ក៏ដូចជាគ្មានអ្វីដែរ on n'est rien. ឃើញទេ Amen. ចឹងបានថាសេចក្តីស្រឡាញ់គឺសំខាន់ណាស់សំខាន់ L'amour, ជាង c'est très គេទាំងអស់ important, c'est le plus important. បើខ្ញុំចែកអស់ទាំងទ្រព្យសម្បត្តិខ្ញុំជាអាហារដល់គេ ហើយបើខ្ញុំប្រគល់រូបកាយខ្ញុំឲ្យទៅគេដុតតែគ្មានសេចក្តីស្រឡាញ់នោះ Et quand je livrais mon គ្មានប្រយោជន៍ដល់ខ្ញុំសោះ pour ណា être brûlé, គឺអ្វីក៏ដោយគឺនៅក្នុងសេចក្តីស្រឡាញ់ទាំងអស់កាលណាយើងគ្មានសេចក្តីស្រឡាញ់ avoir l'amour. គឺមានអ្វីៗទាំងអស់ Parce que si on n'a pas l'amour, la Le charité, chemin. on est rien. ព្រះគម្ពីរឲ្យយើង La ដើរដោយ parole ក្តី de Dieu ស្រឡាញ់ doit marcher dans មកគ្នាដើរដោយក្តីស្រឡាញ់គឺយើងស្រឡាញ់គេអ្នកដទៃដូចខ្លួន On យើងដែរ aime les autres យើង comme ស្រឡាញ់ soi-même. ព្រះយើងដូចអស់ Et ពីចិត្តពីព្រះស្រ on ឡាញ់យើង aime, ដូចគ្នា on aime notre Dieu de tout. តើលោកអ្នកអាចឃើញតាមព្រះគម្ពីរនេះ Est-ce que vous ក្តីស្រឡាញ់ voyez សំខាន់ dans ខ្លាំង la ណាស់ parole que dans cette នៅ parole, ចំពោះ l'amour est ព្រះនេតរបស់ព្រះ devant les yeux de Dieu? សូមយើងរួមដំណើរនេះជាមួយគ្នា On doit marcher dans ce ខ្ញុំក៏ chemin-là រៀនដែរ ensemble. បង Moi ប្អូនក៏ aussi, រៀនដែរយើង j'apprends. កំពុងរៀនទាំងអស់គ្នា Nous aussi, nous apprenons, on ដើរ apprend ដោយក្តី ensemble. ស្រឡាញ់ទាំងអស់ On គ្នា doit marcher dans ដើម្បី l'amour យើងបន្តដំណើរយើងវិញឆ្ងាយទៅមុខទៀតរ pour ហូត qu'on ដល់ marche ថ្ងៃ dans le long ដែល chemin យើង jusqu'à la date, មានឱកាសឡើងទៅជួប jusqu'à ព្រះ la អង្គចាស់ date l'occasion de អង្គ voir យេស៊ូវគ្រីស្ notre ទនៅ Seigneur ឯនគរ Jésus-Christ ឋានសួគ៌ dans le paradis. អេមែន Amen. ដូច្នេះអឺយើងនៅក្នុងកូរិនថូសដែល Dans គឺកូរិនថូសទី1ចំពោះ chapitre 13ខ4 verset 4. ឯសេចក្តីស្រឡាញ់ Verset 4. តែតែអត់ធ្មត់ La charité est patiente. ហើយក៏សប្បុរស Elle est pleine de bonté. សេចក្តីស្រឡាញ់ La មិន charité ចេះគ្នានេះ envieuse. មិនចេះអួត La charité ខ្លួន ne se vante ក៏ pas. មិនដែលមានចិត្តធំផង Elle s'enfle ណា point. សេចក្តីស្រឡាញ់គឺយើងដាក់ខ្លួន Dans l'amour, យើង on អត់ចេះ est, on est អួតអើតកតោមជាមួយណា orgueil យើងត្រូវតែស្រឡាញ់គ្នាហើយយើងគោរពគ្នា et ដើម្បី respecter ជាបងជាប្អូន comme un frère, ជាមិ comme ត្ត un ភក្តិ soeur, ជា comme un ami. គ្រីស្ទវិជនជាមួយគ្នាដូច្នេះយើងទៅបង្កើតសហគមន៍យើងដើម្បីដោយក្តីស្រឡាញ់ជាមួយគ្នា Ouais, on ទោះ est យើងអឺគឺជាខុសគ្នា ensemble, វប្បធម៌ខុស on est គ្នា différents, តែយើងដើរដោយក្តីស្រឡាញ់ différents races, យើងរស់នៅជាមួយ différentes គ្នា cultures, mais on ជា marche dans l'amour, on vit ensemble. របររបូរដោយជីវិតយើងគ្មានបញ្ហា Oui, ដោយ on n'a សារយើងដើរ pas ដោយក្តី de ស្រឡាញ់ problème dans notre famille, ដូច្នេះ dans notre vie, នៅក្នុង dans l'amour de Dieu. អេពីសូតទៀត Éphésiens, អឺចំពោះ4 Éphésiens, ខ2 Éphésiens chapitre 4, ព្រមទាំងមានចិត្តសុភាព verset 2. ហើយស្លូតបូតគ្រប់ជំពូកទាំងអស់ អត់ធ្មត់ហើយទ្រង់ទ្រគ្នា ទៅវិញទៅមកដោយស្រឡាញ់ Avec charité. គឺអ្វីគេហើយគឺនៅក្នុងសេចក្តីស្រឡាញ់ទាំងអស់យើងប្រកប C'est toujours គ្រប់ dans គ្នា la charité. ដោយក្តីស្រឡាញ់ On est សេចក្តីស្រឡាញ់គឺអត់ធ្មត់ Donc la charité, c'est la patience. គឺឈ្នះជានិច្ចកាលណាយើងស្រឡាញ់យើងអត់ Parce ធ្មត់ que quand on est គេឈ្នះជានិច្ច aimé, ដូចដី on ពន្ធ toujours gagne. មានកាលណាលើសខ្វះអីយើងអត់ធ្ Si មត់ on a quelque chose តែដោយក្តីស្រឡាញ់ de, គឺយើងឈ្នះ de différent, Amen. on est patient pour avoir atteint l'amour de Dieu. ស្ដីឈ្នះប្រពន្ធឈ្នះក្រុមគ្រួសារឈ្នះសហគមន៍ឈ្នះ Si Marie et ព្រះវិហារយើងឈ្នះ la foi, la femme a la គឺជា victoire, la famille a la ឱកាស victoire, របស់ les យើងឈ្នះ chrétiens ទាំងអស់គ្នា a la ដើម្បី victoire, ថ្វាយ la victoire, ព្រះពរដល់ donner la ព្រះ gloire à អង្គចាស់ Dieu. របស់យើងដោយក្តីស្រឡាញ់ដូចគ្នា Voilà, c'est pour donner la ព្រោះយើងគឺជាអរិយវៈរបស់ព្រះ On យេស៊ូវ est tout le temps Amen. le corps de Christ. Amen. ព្រមទាំងមានចិត្តសុភាពហើយស្លូតបូតគ្រប់ជំពូកទាំងអត់ធ្មត់ហើយយំត្រូវគ្នាដោយក្តីស្រឡាញ់ក្តីស្រឡាញ់គ្នាអត់ធ្មត់សម្រាប់លោកអ្នកនិងខ្ញុំពិបាកយល់ណាស់នៃសេចក្តីស្រឡាញ់ C'est difficile à comprendre ព្រោះព្រះ parce នៃសេចក្តីស្រឡាញ់ que de l'amour, តោះយើងធ្វើដំណើរជាមួយគ្នាដើម្បីទៅឲ្យស៊ីជម្រៅ nous តិច demandons, nous សេចក្តីស្រឡាញ់ demandons, nous នៅក្នុងសេចក្តីស្រឡាញ់ prendre តើលោកអ្នកស្រឡាញ់ de l'amour de Dieu. លោកអ្នកតែងតែ Si ធ្វើ vous អ្វីល្អហើយពិសេសបំផុតដល់អ្នកដទៃ chose កាលណាយើងស្រឡាញ់ les autres, si យើង on ត្រូវ n'a pas ធ្វើ l'amour, យើងធ្វើអ្វីៗពិសេសសម្រាប់អ្នកដទៃ ok, si on a l'amour, on va faire ធ្វើអ្វីល្អ spécial pour les ហើយយើង gens autour de nous. គិតទិញអ្វីក៏គិតល្អដើម្បីឲ្យគ្នាដោយសារយើងដើរដៃដៃស្រឡាញ់យើងធ្វើអ្វីល្អដាក់គ្នា Parce ទាំងអស់ qu'on est dans la charité Amen. de Dieu. Amen. ហើយលោកអ្នកជាថាល្អដល់អ្នកដទៃពីព្រោះលោកអ្នកស្រឡាញ់ហើយលោកអ្នក Vous êtes ក្លា une ហាន personne ឲ្យអ្វីៗទាំងអស់ vous avez ដល់អ្នកលោកអ្នកដែលស្រឡាញ់សេចក្តីស្រឡាញ់ជំរុញឲ្យលោកអ្នកនិង car la ខ្ញុំ charité vous pousse បានជោគជ័យ à, កាលណា vous avez យើងដើរដោយក្តីស្រឡាញ់ parce que si គឺ on marche dans la យើងទាំងអស់ charité, គ្នានិងខ្ញុំគឺយើងជំរុញទៅគឺយើងបានជោគជ័យទាំងអស់គ្នាដោយសារយើងដើរក្តីស្រឡាញ់យើងអត់មានទំនាស់ parce qu'on យើង marche ចេះ dans la charité, on n'a ឈ pas de ្នះឈ្នះ chicane, ទាំងអស់គ្នា on va ចំណេញ avoir ទាំងអស់គ្នាល្អ victoire ទាំងអស់គ្នា ensemble et on va avoir Amen. dans la joie ensemble. Amen. ហើយសេចក្តីស្រឡាញ់ធ្វើឲ្យខ្ញុំមុខៀ Fait គ្រប់ de ឧបសគ្គ persévérer ដើម្បី les obstacles គ្រួសារខ្ញុំ pour ma ឬ famille គ្រួសារបងប្អូន et pour កាលណាយើងដើរដោយស្រឡាញ់យើងហ៊ាន votre ពុ marcher ភា dans la គ្រប់ charité, សគ្គ vous allez ទោះជា persévérer tous លំបាក les យ៉ាងណា obstacles, វាបញ្ហាយ៉ាងណា même s'il y a des ក៏យើងត problèmes, ស៊ូជាមួយគ្នាដែរ on va encore ដោយសារ persévérer ensemble. យើងដើរដោយក្តីស្រឡាញ់នេះហើយបានយើងទោះជាមានបញ្ហាអ្វីក៏ដោយ Parce ក៏ que យើង s'il y a នៅ des ជាមួយគ្នា problèmes, យើងអត់រត់ចោលគ្នាទេ on va ដោយ pas សារយើង laisser ស្រឡាញ់ abandonner les uns les autres. Amen. On a la charité. ដូច្នេះសេចក្តីស្រឡាញ់ Donc, មាន la charité, វិសាលភាពធំធេងណាស់ c'est គឺ c'est សេចក្តី puissant, ស្រឡាញ់ c'est ធំណាស់ grand, គឺ mais c'est ធំ grand. ជាងអ្វីៗទាំងអ C'est ស់ plus grand que tout. Amen. ដូច្នេះហើយបាទព្រះអង្គតែនិយាយថាដើរដោយក្តីស្រឡាញ់ Donc, ព្រះ c'est អង្គ pour ça ស្រឡាញ់ que យើងណា Dieu nous យើង demande de ត្រូវស្រ toujours ឡាញ់ marcher dans ព្រះ la អង្គដូចគ្នា charité. ព្រោះគ្មានអ្វីធំជាងសេចក្តីស្រឡាញ់ទេ Parce qu'il n'y a, il y a rien plus grand que la សេច charité. ក្តីស្រឡាញ់គឺមិនប្រកាន់វណ្ណៈ Dans l'amour, il n'y a យើង pas ស្រឡាញ់ de, គឺយកមកប្រកាន់វណ្ណៈ différents អូន niveaux ឯង de ក្រ personnes. អ្នកមាន Non, on ពោះ pense pas ទៀ que toi, បអីទេ t'es គឺទៅ pauvre, ព្រះអង្គ t'es ចាស់ grand, t'es ជា petit, ព្រះ t'es vieux. ដែល Parce គាត់ដើរដោយ que ក្តី Dieu, ស្រឡាញ់គាត់ចោះមក parce que Dieu est អ្នកបាប grand, យើង il រស់នៅ est ជាមួយ venu sur cette យើងជួយ terre pour mourir pour nos péchés, ជា il a pris ជាមនុស្ស nos péchés, ដើម្បី il vit ដឹក dans nous នាំយើង un ឲ្យយើង homme បានដោយសារ pour nous guider, ដោយសារព្រះ pour nous មាន enseigner. ការក្តីស្រឡាញ់យើងបាន Parce ព្រះ qu'il អង្គ a សុ la ចិត្ត charité, បោះបង់ l'amour. ឋានៈ Il a ដល់ពុក laissé ពុក le trône មក dans le ciel pour ធ្វើ venir ជា sur ce monde-là, រា sur cette ជដ៏ទាប terre, បំផុត pour devenir ព្រះ un អង្គឲ្យយើង humilié, សុចិត្តឲ្យយើងក្រព្រះអង្គសុចិត្តក្រ devenir ដើម្បីឲ្យ pauvre យើងមាន pour qu'on est riche. Amen. ព្រះអង្គសុចិត្តលះបង់ជីវិត Il ដើម្បី a យើងរួច donné sa បាន vie, il a mouru pour qu'on ait la vie. ដូច្នេះការសេចក្តីស្រឡាញ់របស់ព្រះអង្គធំធេងណាស់ Est tellement លះបង់ grand. អ្វីទាំងអស់ដើម្បី Il a សម្រាប់ tout abandonné យើង pour nous. ដូច្នេះយើងត្រូវធ្វើអ្វីដើម្បីឲ្យសេចក្តីស្រឡាញ់ On ទៅព្រះ devait អង្គវិញ que, pour que cette charité, que cet Amen. amour-là, en, donné envers le Seigneur. Amen. ហើយបើយើងចេះអធិស្ឋាន Si on មាន est ប្រកាន់ capable ខឹង de pardonner les uns les កុំ autres, គុំគួនគ្នា il n'y a pas de haine នាំមក les នៅ uns les autres. សុភមង្គល On va vivre កាលណាយើង dans la, dans, dans យើងចេះអធិស្ឋានគ្នា heureuse. យើងមិនគុំគួនគ្នា យើងមិនខឹងគ្នា Pas គឺ de, យើង pas de នាំ chicane, pas de គ្នា colère envers les uns les autres. បានមកដោយសុភមង្គល On va vivre គឺយើង ensemble avec de បាន la joie, ជំរុំចម្រើនដល់ avec គ្នា la យើង paix. បានព្រះពររបស់ On va គ្នា avoir la កាលណាយើងអត់ bénédiction ទោសគ្នា ensemble parce យើង qu'on vit dans សហ la ការ paix. គ្នាដូច្នេះ Et on collabore យើងនឹងបាន ensemble. ព្រះពររបស់គ្នា On va avoir la អ្វីៗនឹង bénédiction ជំរុំ de ចម្រើន Dieu យើង ensemble. ខ្ញុំ Tout សង្ឃឹម ça va ថា grandir tout ensemble. ព្រះវិហារយើងនឹង On, on sait រីក que ចម្រើន l'Église, ហើយ ça នឹង va មានព្រះពរ agrandir et va ដ៏ vous អស្ចារ្យពី bénédiction ព្រះពីព្រះ et un miracle នឹង de បង្ហូរ Dieu. ព្រះជា Parce ស្ដា que របស់ Dieu ទ្រង់ va, កន្លែង va couler la ចម្រើនថ្ងៃតទៅយើងសហការគ្នាស្រឡាញ់គ្នាដូចព្រះវិដាស្រឡាញ់យើងហើយយើងស្រឡាញ់ព្រះវិដាដូចស្រឡាញ់បងប្អូនយើងដូចស្រឡាញ់ខ្លួនយើង Donc on ដូ va ច្នេះ aimer notre អ្វីអ្វី frère et notre ថ្ងៃនេះខ្ញុំ sœur សង្ឃឹមថា comme nous-mêmes. យើងនឹងចាប់ដៃគ្នាបន្តដំណើររហូតដល់ថ្ងៃមួយដែលយើងអាចដើរទៅជួបព្រះវិដានៅឋានសួគ៌របស់គ្នាម្ដងទៀតអេមែន Amen. យើងជួបគ្នាថ្ងៃក្រោយទៀត On va voir la prochaine fois. Amen. Hallelujah. Hallelujah. អរគុណចា៎លោកមានអីទេ អត់មានទេ